សូមអរគុណលោកអ្នកដែលបានបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយសឿងភិរៈ សមាគម ខ្មែរ កម្ពុជា ក្រោម ស្នើរដ្ឋាភិបាល វៀតណាម ឲ្យ ពលរដ្ឋ ខ្មែរ នៅ កម្ពុជា ក្រោម បាន ឈប់ សម្រាក ក្នុង ឱកាស បុណ្យ ចូល ឆ្នាំ ខ្មែរ ក្រសួង មកផ្ទៃ ទទួល លិខិត ស្ដី ពី ការ លុប ចោល ពាក្យ ស្លោក និង ពី ការ គាំទ្រ ក្បាល ម៉ាស៊ីន របស់ បក ប្រឆាំង រួច ហើយ សង្គម ស៊ីវិល បន្ត យុទ្ធនាការ ថ្ងៃ ច័ន្ទ ពណ៌ ខ្មៅ ថ្នាក់ មេ បក ប្រឆាំង អំពាវនាវ ឲ្យ ខ្មែរ ចេះ អត់ ឱន ឲ្យ គ្នា លោក ត្រាំ ទទួល លោក RCC ត្រាំ សម្លេង រិះគន់ របស់ ក្រុម អ្នក ការ ពារ សិទ្ធិ មនុស្ស ធនធាន ពិភព លោក កិច្ចខិតខំ ប្រឹងប្រែង ច្រើន ទៀត ត្រូវ តែ ធ្វើ ក្នុង គោល ដៅគុតគង់ធម្មពលអគ្គិសនី ទូទាំងពិភពលោក នៅត្រឹមឆ្នាំ 2030 RFI សម្ព័ន្ធអង្គការខ្មែរកម្ពុជាក្រោម ចំនួន 11 នៅកម្ពុជា កាលពីថ្ងៃ ម្សិលមិញ បាន ស្នើ ទៅ រដ្ឋាភិបាល វៀតណាម ឲ្យ ចេញ សេចក្តី ណែនាំ អនុញ្ញាត ឲ្យ ពលរដ្ឋ ខ្មែរ នៅកម្ពុជា ក្រោម ទាំង អស់ បាន ឈប់ សម្រាក នៅ ក្នុង ឱកាស ពិធី បុណ្យ ចូល ឆ្នាំ ខ្មែរ និង ពិធី បុណ្យ ជាតិ ខ្មែរ ដទៃ ទៀត ចាប់ ពី ពេល នេះ ត ទៅ ដោយ គ្មាន លក្ខខណ្ឌ អ្វី ទាំង អស់ ការ ស្នើ សុំ យ៉ាង ដូច នេះ ធ្វើ ឡើង ក្រោយ ពី អាជ្ញា ធរ ខេត្ត ព្រះ ត្រពាំង បាន នាំ មក គេ ក្នុង ការ ចេញ សេចក្តី ណែនាំ ឲ្យ ពលរដ្ឋ ខ្មែរ នៅ ទី នោះ ឈប់ សម្រាក បាន 3 ថ្ងៃ នាឱកាស ឱកាស បុណ្យ ចូល ឆ្នាំ ខ្មែរ ឆ្នាំ នេះ នេះជាលើកទី1ហើយដែលអាជ្ញាធរខេត្តត្រាវិញឬព្រះត្រពាំងបានចេញសេចក្តីណែនាំឲ្យប្រធានគ្រប់ស្ថាប័នអង្គភាពក្រុមហ៊ុនសាលារៀនត្រូវរៀបចំឲ្យកម្មាភិបាលទៅហ៊ានមន្ត្រីរាជការកម្មករសិស្សនិងនិស្សិតជនជាតិខ្មែរឲ្យបានជួបសម្រាកចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំនេះយ៉ាងណាក៏ដោយលោកកឹមស៊ីសំណាមន្ត្រីសម្របសម្រួលនៃសម្ព័ន្ធអង្គការសមាគមខ្មែរកម្ពុជាក្រៅបញ្ជាក់ថារហូតមកទល់
ពលរដ្ឋខ្មែរកម្ពុជាក្រោមបានឈប់សម្រាកដែរឬយ៉ាងណានោះទេទន្ទឹមគ្នានេះសម្ព័ន្ធអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅតែបារម្ភថាការប្រកាសរបស់អាជ្ញាធរខេត្តត្រាវិញនិងមិនមានប្រសិទ្ធភាពប្រសិនបើមានការអនុវត្តឬការអនុវត្តដោយមានលក្ខណៈមួយពីគ្រឹះស្ថានសាធារណៈស្ថាប័នក្រុមហ៊ុនឯកជននានាមន្ត្រីសម្រាប់សម្រួលនៃសមាគមខ្មែរកម្ពុជាក្រោមរូបនេះបញ្ជាក់ថាកន្លងមកនេះពលរដ្ឋខ្មែរនៅកម្ពុជាក្រោ
ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់នឹងទីបីអំពាវនាវឲ្យគ្រឹះស្ថានសិក្សាអប់រំសាធារណៈរបស់រដ្ឋនិងគ្រឹះស្ថានសិក្សាអប់រំឯកជនត្រូវតែអនុវត្តទៅតាមសេចក្តីណែនាំនិងអនុញ្ញាតឲ្យប្រជាពលរដ្ឋបានជួបសម្រាកដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់នឹងទីបីអំពាវនាវឲ្យគ្រឹះស្ថានសិក្សាអប់រំសាធារណៈរបស់រដ្ឋនិងគ្រឹះស្ថានសិក្សាអប់រំឯកជនត្រូវតែអនុវត្តនិងផ្តល់ឱកាសឲ្យសិស្សនិស្សិតខ្មែរក
ក្រសួងមកផ្ទៃបានទទួលលិខិតចំនួន2ពីសំណាក់បកប្រឆាំងគឺស្ដីពីការលុបពាក្យស្លាប់បដូរមេឃុំបម្រើបកដាក់មេឃុំបម្រារាសហើយលិខិតមួយទៀតគឺតាក់ទងទៅនឹងការគ្រប់គ្រងរបស់គណៈកម្មាធិការនយោបាយរបស់គណៈបកសង្គ្រោះជាតិចំពោះសមាជិកក្បាលម៉ាស៊ីនទាំង4រូបរបស់បកប្រឆាំងឆ្លើយនឹងសំណួរថាតើលិខិតផ្លូវការទាំងពីរនេះគឺអាចទទួលយកបានឬនៅអ្នកនាំពាក្យក្រសួងមកផ្ទៃបញ្ជាក់ថាក្រុមជំនាញបានពិនិត្យនិងកំពុងដា
ឯកឧត្តមពីម្សិលមិញ
ចំពោះការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកណ្ដាលនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ2017 ហើយគឺជួងមកទៅតែធ្វើពីការងារកន្លងមកនោះគឺច្បាប់ពកគួរពីអតីតឯធ្វើតាមច្បាប់កំណត់បាទតកគួរឬនៅក្នុងកណបៃតាមពុតទៅគឺជួងមកទៅក្នុងកណបៃជាពលរដ្ឋទីទីនេះដែលមានខុសឡូនេះគឺមិនឡូគឺដល់ក្នុងកណបៃរបស់គួរមកទៅវិញគឺជួងមកទៅគឺមិនឆ្លៅហើយបើនិយាយតើគួរជឿឬក្រុមសាហើយគឺព្រៀបធៀបក្រុមសាដាក់ក្រហមគឺព្រៀបគ្នាមិនខាត់អញ្ចឹងចំពោះលិខិតទាំងពីរដែលទទួលបានព្រឹកមិញហ្នឹងគឺសំរុំអាចទទួលយក
សកម្មជនសិទ្ធិមនុស្សនិងក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជានៅថ្ងៃច័ន្ទទី3មេសានេះបានបន្តយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅក្នុងរូបភាពស្ងៀមស្ងាត់ដើម្បីទាមទារឲ្យមានការដោះលែងសកម្មជនអ្នកការពារសិទ្ធិមនុស្សអាតហុកមន្ត្រីកោជបនិងសកម្មជនដីធ្លីជាដើមទន្ទឹមគ្នានេះប្រធានគណៈបកប្រឆាំងលោកកឹមសខាកាលពីថ្ងៃម្សិលមិញក៏បានចេញមកអំពាវនាវឲ្យមានការអត់អោនឲ្យគ្នាក្នុងឱកាសដែលប្រជាពលរដ្ឋក
ជាបន្តបន្ទាប់ ប្រធានបណ្ដាញយុវជនកម្ពុជាលោកតឹមម៉ាឡៃបានសរសេរនៅលើគណនី រូបភាពស្ងៀមស្ងាត់ដោយបង្ហាញពីរូបភាពពាក់អាវខ្មៅដោយបានផ្សព្វផ្សាយនៅលើបណ្ដាញទំនាក់ទំនងសង្គម ចូលពុនធនីគារជាលើកទី3ក្នុងបទញុះញង់នោះចំនួនប្រមាណ300 ប៉ុន្តែលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិពីម្សិលមិញក៏បានចេញមកអំពាវនាវនៅលើគណនី ពលករនីខ្មែរចំនួន 4នាក់បានមកដល់ប្រទេសកំណើតវិញហើយនៅថ្ងៃទី 3 ខែមេសាការមកដល់នេះបន្ទាប់ពីស្ថានទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីជួយជ្រោមជ្រែងនិងជួយរកដំណោះស្រាយសម្រាប់ពួកគេហើយពួកគេទាំង 4នាក់នេះត្រូវបានស្ថានទូតកម្ពុជានិងនាយកជួបបានយល់ព្រមប្រគល់ប្រាក់ខែដែលនៅសេសសល់ជូនពួកគេវិញ នៅក្នុងពិធីសម្ពោធផ្លូវ60ម៉ែត្រឬមហាវិថីសម្តេចតេជោហ៊ុនសែននាព្រឹកថ្ងៃទី30ខែមេសានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកថាលោកបានណែនាំឲ្យលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិសិក្សារៀបចំមហាវិថីសម្រាប់ការចោះចតយន្តហោះក្នុងគ្រាដែលប្រលានយន្តហោះអន្តរជាតិភ្នំពេញមានបញ្ហាលោកហ៊ុនសែនបានអំពាវនាវដល់អាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសរៀបចំការពារប្រជាពលរដ្ឋឲ្យបានល្អប
ដែលមានការប្រុងប្រយ័ត្នខ្ពស់ហើយជៀសវាងនៅលបាយគ្រោះថ្នាក់ទាំងឡាយដូចជាលេងលៀតមសាលនិងគប់ទឹកជាដើមបញ្ហាគ្រោះអគ្គិភ័យការដំឡើងថ្លៃខ្ពស់ហួហេតុរបស់រថយន្តឈ្នួលការដំឡើងថ្លៃខ្ពស់របស់អាជីវករនៅតាមរមណីយដ្ឋាននានានិងការស្នើឲ្យផ្ដោតលើការយកចិត្តទុកដាក់ដល់ទីសយក្នុងស្រុកក៏ត្រូវបានលើកឡើងផងដែរដោយលោករាជរដ្ឋមន្ត្រីហ៊ុនសែន មជ្ឈមណ្ឌលឯកសារកម្ពុជាការពីថ្ងៃទី31មីនាបានចុះហត្ថលេខាទទួលទិញទានមួយលានដុល្លារអាមេរិកពីសហរដ្ឋអាមេរិកដើម្បីលើកកម្ពស់ការស្រាវជ្រាវនិងការអប់រំស្តីអំពីប្រឡាយពូជសាសន៍នៅកម្ពុជាលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជាបានបញ្ជាក់ថាកញ្ចប់ថាវិការទិញទានដ៏ធំនេះនឹងជួយឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាមាននិរន្តរភាពផ្នែកថាវិការប្រតិបត្តិសម្រាប់ចំណាយ20ឆ្នាំនៅខាងមុខលោកអ្នកនាងបានស្ដា
ពលរដ្ឋអាមេរិកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងទទួលនៅថ្ងៃច័ន្ទនេះប្រធានាធិបតីអេស៊ីបលោកអាប់ដែលហ្វាតាអាល់ស៊ីស៊ីនេះគឺជាលើកទី1ដែលសេតាវិមានទទួលប្រមុខដឹកនាំស៊ីស៊ីចាប់តាំងពីលោកបានធ្វើរដ្ឋប្រហារទម្លាក់ប្រធានាធិបតីស្របច្បាប់ចេញពីដំណែងនៅអេស៊ីបវត្តមានរបស់លោកអាល់ស៊ីស៊ីនៅសេតាវិមានបានបន្តឲ្យមានការរិះគន់ពីអង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដែលបានចាត់ទុកលោកប្រធាន
ដែលបានជួលគ្រប់គ្រងក្តុកដាក់បានទាំងស្រុងប្រទេសអេហ្ស៊ីបលោកដូណាល់ត្រាំបានប្រើពាក្យសរសើរទាំងនេះនៅពេលដែលលោកបានជួលប្រធានាធិបតីអេហ្ស៊ីបនៅទីក្រុងញូវយ៉កនៅខែកញ្ញាឆ្នាំមុនពលគឺនៅប្រមាណខែមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកាំង ប្រធានាធិបតីអេហ្ស៊ីបលោកអាស៊ីស៊ីស្ថិតនៅក្នុងចំណោមមេដឹកនាំបរទេសដំបូងគេដែលបានទូរស័ព្ទទៅអបអរលោកដូណាល់ត្រាំដែលទើបតែបានឈ្នះឆ្នោតខ្លាយជាម្ចាស់សិទ្ធិវិមានប្រធានាធិបតីអេហ្ស៊ីបទទួលស្វាគមន៍ដោយប្រធានាធិបតីអាមេរិកនៅសិទ្ធិវិមាននៅថ្ងៃច័ន្ទនេះនេះគឺជាលើកទី1សម្រាប់មេដឹកនាំអេហ្ស៊ីបតាមមន្ត្រីទទួលខុសត្រូវអាមេរិកម្នាក់ដែលដកស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានបារាំង AFP លោកប្រធានាធិបតីដូណាល់ត្រាំនៅតែកោតសរសើរលោកអាស៊ីស៊ីដែលបានប្រើកណ្ដាប់ដៃដៃដើម្បីគ្រប់គ្រងបានទាំងស្រុងស្ថានភាពអេហ្ស៊ីបដែលនៅក្នុងនោះមានផងដែរវិធានការប្រឆាំងភេរវនិយមដូច្នេះនៅសេវិតវិមាននៅថ្ងៃច័ន្ទនេះលោកដូណាល់ត្រាំចង់ស្អប់យុបបរបស់លោកប្រធានាធិបតីអេហ្ស៊ីបនៅក្នុងរឿងប្រយុទ្ធប្រឆាំងទៅនឹងក្រុមជីហាតអង្គការឥស្លាមហើយនឹងជំរុញអ៊ីស្រាអែលប៉ាឡេស្ទីន ទទួលជួបមេដឹកនាំអេហ្ស៊ីបដែលកំពុងតែប្រើនយោបាយផ្ដាច់ការចាប់ហើយនឹងធ្វើទារុណកម្មមនុស្សគឺជាជំហរមួយដ៏ចម្លែករបស់សេដ្ឋវិមាននេះគឺជាការវិដំឡៃរបស់លោកសេសារ៉ាម៉ាហ្គុងប្រធានអង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដែលមានទីតាំងនៅទីក្រុងញូវយ៉កសូមបញ្ជាក់ថាដោយសារតែបញ្ហាប្រជាធិបតេយ្យអេហ្ស៊ីបសម្ព័ន្ធមិត្តរបស់អាមេរិកធ្លាប់មានទំនាក់ទំនងស្មុគស្មាញជាមួយនឹងអាមេរិកនៅក្នុងអាណត្តិរបស
RCC បានធ្វើរដ្ឋប្រហារហើយនឹងចាប់ដាក់ពន្ធនាគារប្រធានាធិបតីសពច្បាប់គឺលោកមូហាម៉េតម៉ុកស៊ីនៅឆ្នាំ2013ក៏ប៉ុន្តែទូនីតិដ៏សំខាន់ហើយនឹងមិនអាចខ្វះបានរបស់កងទ័ពអេហ្ស៊ីបនៅក្នុងតំបន់អារ៉ាប់ បានធ្វើឲ្យអាមេរិករបស់លោកអូបាម៉ាបន្ទន់ចំហហើយនឹងត្រឡប់មកផ្ដល់សាភីវុធធនធ្ងន់ឲ្យអេហ្ស៊ីបវិញនៅឆ្នាំ2015សឹមលោកដែលថានៅក្នុងមួយឆ្នាំមួយឆ្នាំអេហ្ស៊ីបទទួលជំនួយពីសម្ព័ន្ធមិត្តរបស់អាមេរិកប្រមាណ1500លានដុល្លារដែលនៅក្នុងនោះ1300លានដុល្លារគឺជាជំនួយយោធា លោកដូណាល់ត្រាំបានប្រកាសកាត់បន្ថយជំនួយអន្តរជាតិនៅក្នុងអាណារបស់លោកបានសន្យាបន្តរក្សាជំនួយដ៏សំខាន់សម្រាប់សម្ព័ន្ធមិត្តអេហ្ស៊ីប ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំធ្លាប់បានប្រឡូយជាញយដងមកហើយថានឹងមិនបណ្តោយឲ្យកូរ៉េខាងជើងបន្តគំរាមកំហែងនុយក្លេអ៊ែរនិងមីស៊ីលបាលីស្ទិកទៀតទេយុគមិញនៅក្នុងពេលផ្ដាល់បទសម្ភាសន៍ឲ្យសារព័ត៌មាន ប្រធានាធិបតីចិនយើងនឹងវិលមកស្ដាប់អត់បទអន្តរាគមន៍របស់អៀងសុកមិញនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតនេះយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនាយកពីធនាគារពិភពលោកធនាគារពិភពលោកនៅក្នុងរបាយការណ៍មួយនៅថ្ងៃច័ន្ទនេះបានអំពាវនាវដល់បណ្ដាអ្នកដឹកនាំទូទាំងពិភពលោកឲ្យបង្កើនកិច្ចខិតខំប្រឹងប្រែងថែមទៀតដើម្បីឲ្យបានសម្រេចគោលដៅក្នុងការផ្គត់ផ្គង់ថាមពលអគ្គិសនីចាំបាច់ដ
លោកស្រីរ៉ាសែលគីតតំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកសកម្មភាពដើម្បីធម្មពលអគ្គិសនីជាសកលបានថ្លែងបញ្ជាក់ថាបើគេចង់ឲ្យមានធម្មពលប្រើប្រាស់ស្អាតនិងតម្លៃសមរម្យសម្រាប់ប្រជាជនទូទៅក្នុងលោកអ្នកដឹកនាំនយោបាយទាំងអស់នៅលើលោកត្រូវតែបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនឲ្យបានខ្លាំងថែមទៀត យ៉ាងទៀតយោងតាមអ្នកដំណើរពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិដដែលទិន្នន័យថ្មីៗជាការព្រមានមួយដល់អ្នកទទួលខុសត្រូវក្នុងពិភពលោកដើម្បីឲ្យពួកគេបង្កើនការខិតខំប្រឹងប្រែងនិងបញ្ចេញសកម្មភាពជាបន្ទាន់ប្រកបដោយចំហរប្រាជ្ញាចិត្តដើម្បីឈានទៅដល់គោលដៅនៅលើការផ្គត់ផ្គង់ថាមពលអគ្គិសនីចាំបាច់សម្រាប់ប្រជាជននៅលើលោកទាំងមូលចំពោះលោករីកាដូពូលីទី ប្រធានយុគធានផ្នែកធម្មពលធនធានគីពិភពលោកវិញយល់ឃើញថាដើម្បីអាចឈានទៅដល់គោលដៅខាងលើនេះពិភពលោកត្រូវតែបង្កើនការធ្វើវិនិយោគប្រកបដោយការប្តេជ្ញាចិត្តទាំងនៅលើផ្នែកនយោបាយនិងទាំងឆន្ទៈនៅលើការបង្កើតបច្ចេកវិទ្យាថ្មីៗក្នុងទ្រង់ទ្រាយធំការពីប្រមាណឆ្នាំមុនចំនួនប្រជាជននៅលើលោកដែលអាចមានធម្មពលអគ្គិសនីប្រើប្រាស់មានកំណើនយឺតខ្លាំង នៅក្នុងកម្រិតនេះបើយោងតាមរបាយការណ៍ធនាគារពិភពលោកដដែលប្រជាជននៅលោកចំនួន 92% តែប៉ុណ្ណោះអាចនឹងមានថាមពលអគ្គិសនីប្រើប្រាស់នៅឆ្នាំ 2030 នៅលើចំណុចវិជ្ជមានផ្សេងទៀតគឺបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសអាហ្វហ្គានីស្ថាន កម្ពុជា, Kenya, Uganda, Rwanda នៅលើវិស័យថាមពលអគ្គិសនីនេះមានការវិវត្តជាវិជ្ជមាននៅលើវិស័យថាមពលមិនចេះរីងស្ងួតដើម្បីឲ្យបានសម្រេចដល់គោលដៅដែលកំណត់ទុកត្រឹមឆ្នាំ 2030 ការធ្វើវិនិយោគត្រូវតែបង្កើនឡើងឲ្យបានដល់ទៅ2 ឬ 3 ដងថែមទៀតនៅទូទាំងពិភពលោកហើយបើសិនជាការផលិតថាមពលមិនចេះរីងស្ងួតមានការវិវត្តយ៉ាងលឿនក្តីការប្រើប្រាស់ថាមពលដោយដងហើរ នឹងដោយកម្លាំងថ្ងៃមានចំនួនតែ4%ប៉ុណ្ណោះនេះបើយោងតាមរបាយការណ៍របស់ធនាគារពិភពលោក វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ KFE ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយស្រីសុភ័ក្រក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់ទៀងសកម្មបន្តមកទៀតលោកអ្នកនាងបានស្ដាប់នីតិបទយកការរបស់ស៊ុនមេសានិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់ចង់ផងស្វាតាន លោកឆាងយុនាយកនៃមជ្ឈមណ្ឌលឯកសារកម្ពុជាបានបញ្ជាក់ថាកញ្ចប់ថវិកាទីយទានមួយពាន៥លានដុល្លារអាមេរិកដល់ធំនេះនឹងជួយឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាមានឥរន្តរភាពផ្នែកថវិកាប្រតិបត្តិសម្រាប់ចំណាយ២៥ដុល្លារក្នុងមួយខែដើម្បីធ្វើការសិក្សាស្រាវជ្រាវធ្វើយ៉ាងណាឲ្យទស្សនវិស័យរបស់ខ្លួនចេញជាលទ្ធផលនិងរូបរាងលោកឆាងយុនាយកមជ្ឈមណ្ឌលឯកសារកម្ពុជាបានបញ្ជាក់ថាកញ្ចប់ថវិកាទី
ទេបើរាប់តាំងពីបង្កើតឡើងក្នុងឆ្នាំ 2005 មកម្លេះតើលោកចាយវាយទឹកប្រាក់ទិញទានទាំងពីរដំណាក់កាលនេះយ៉ាងដូចម្តេចដែរទៅបាន
ទីមួយមកចំណុចសំខាន់គឺប្រាក់មិនមែនជាដំណោះស្រាយគ្រប់បញ្ហានៅក្នុងជីវិតឬក្នុងសង្គមទេដូច្នេះហើយតាំងពីដើមមកមជ្ឈមណ្ឌលឯកសារកម្ពុជាគឺយើងមានចរិតអភិរក្សហើយនឹងយុទ្ធសាស្ត្រណាក្នុងការចំណាយគ្រប់ 1 ล้านก็ยืมถือบ้านรวมถึงล้านก็ยืมถือบ้านจึงควรจะจ้องมันเจ็ดหาปัญหาทางการวิสุขันต์แต่เบี้ยมันแมนเชียร์ชีจุ่มนักแต่สำคัญเดอร์ตอนเดือนมิถุนายนมันอายุเท่าไหร่บุญการปัญหาที่ปีถ้าการนี้ยืมสมซ้อมบ้านบุญเลี้ยงในช่วงช่วงที่เปิดรับทางมหาวิทยาลัยเป็นแทนประเรียนปุ่มใบไซส์ให้ทางประเรียนบ้านโรบานตามระยะการวิทยุจีการประมุ่งที่แสนที่สรุปถึงห้องที่ดับเรียนในช่วงบ้านโยเวียเตอร์เพื่อการวิทยุจุ่มดุลที่เกี่ยวร้อยในประ ดับยันนี้เหตุการณ์ระหดเราจะมาไพ่เรียนมาไพ่เรียนดังนั้นเราจำนวนตระหนักเราไพ่เรียนนี้ยอมเกิดการปั่นสมานคือทายาทจำนายระหดเราจะไพ่ชนะให้จำนวนสักระเราจะบรรทออำนาจจีเรียร์ออกชนะดังนั้นยืนองค์กรการเงินนี้ยืนและคณะอาจารย์ไตรแต่ให้ฉันกระทาเรียนมีสระสำคัญครั้งแรกแต่ยืนทวิการโซตรงเราเริ่มมองไปนี้ที่โปรเฟชชั่นนี้การอารมณ์มันปีอำเภอปลายภูมิศาสตร์นี้ในกัมพูชานี้คือทายาทมันแต่สำคัญสำหรับประเทศกัมพูชายืนเต็ม ลูกช่างยุตาลูกอาจไปเจ็บบานเตถาตาการในโยกโยกตะประจุมนุยโยกตะวินโยกนึกทั่วระเบียบใหม่ได้แต่บ้าน บ้านนี้คือเชียร์ไว้ในช่วงใต้ใต้เลือดลาไอ้บ้านเกษตรชุมวยองค์การจิตรัสต์ใต้ต้องกระทาเยี่ยมนายการสัมภาษณ์ชีวิตใต้มาตาส่วนอย่างนั้นทำไปเป็นมาลองเทียบโครงการกำนันพระทำไปอนุวัติการบ่อเจี๋ยฉันเทียบหาตัวเยี่ยมนี้คือเชียร์มูลที่มวยแต่จะดูเจอเจอบ้านตาพระในสารดำไรไทยเยี่ยมบ้านเสกาวิทยุตึกต้องชุมวยถึงเยี่ยมมวยแต่เป็นช่วงทำมาเรียนเล่นในที่กรงยุโยปในกรงนี้เยี่ยมไอ้ผมก็ทักทายการ ให้ยังอาจต่อมาจุดไหนให้ยังอาจยังอาจวิทยุก็เลยอธิษฐานเชิงเอาแต่ยังจำใบเตาเบียนและแต่ยังจุดเลี้ยงในกองชาวบ้านบางยึดดังปีกระจายนี้ดังไปเชียร์เบียนกาแต่ปัดบังสายกาในกองเตือยังเตือยวิทยุปัญหาบุกกาคาเปียกมอยเป็นการปัดบังนี้คือยังอาจช่วยวิทยุในกองเรียนมูลเรือเรือตัวใบเป็นปัญหาเศรษฐกิจปุกลุกตัวยังเป็นปัดบังสายกาได้ยังอาจปัดเตือยังช่วงบ้านก็ต้องปีปัญหานี้จำเป็นชาวบ้านตัวบุรุษการจะปุกบุญ ហើយចឹងមានដំណើរការវិច្ឆ័យហើយយើងបានធ្វើសំសងមន្តិចម្ដងទីម្ដងហើយមកទល់ថ្ងៃនេះវាជាប្រយាកជាដកចិត្តនៅក្នុងឆ្នាំនេះគឺយើងសម្រាប់បានគោលដៅរបស់យើងគឺជំនាញកសិកម្មវិស័យយើងបន្តសម្បុកជារៀងរហូតបាទសម្រាប់ប្រតិកម្មជានិងពិភពលោកតែយទានដែលលោកបានមានប្រសាសន៍បាញ់មិញហ្នឹងតើធ្លាប់ដកយកមកចាយដែរទេបាទនេះអាចដកបានមិនអាចដកប្រើកលលិកាផ្សេងផ្សេងហើយទៅតែយើងមានការខ្វះខាតដែលទៅតែយើងត្រូវការអ្វីមួយអាចដកបានប
ពីណាក៏បានទៅណាក៏បានពុជិតៈរបស់យើងទេដែលយើងកំណត់ថាត្រូវតែមានគម្រោងជាក់លាក់នៅក្នុងទីវេលាណាមួយគឺអាចដល់បានអញ្ចឹងយើងបានថារកពីនេះទៅរហូតដល់ 20 ឆ្នាំខាងមុខហ្នឹងមកចាំដូចឯកសារកម្ពុជាមាននិរន្តរភាពផ្នែកថវិការប្រតិបត្តិយ៉ាងណាមិញសម្រាប់ពេលនេះទៅដល់ 20 ឆ្នាំទៀតតើមកចាំមណ្ឌលឯកសារកម្ពុជាមានគម្រោងអ្វីថ្មីហើយពិសេសដែរទេលោក ការបង្គំផ្សាយជាលក្ខណៈសិក្សាចំពោះនិងមានការបង្ហាត់បង្រៀនសិក្សាជាទៀតចឹងក៏ថានេះនិយាយនឹងរយៈពេលឆ្ងាយប៉ុន្តែក៏យើងបានបើក ចំហនៅក្នុងអភិបាលកិច្ចរបស់យើងដែរគឺយើងទុកឱកាសឲ្យខ្លួនឯងរៀងរាល់ 5 ឆ្នាំម្ដងដើម្បីធ្វើការរៀបចំលំដាប់និងកំណត់ទីតាំងឲ្យបានជាក់លាក់ប៉ុន្តែជាទស្សនវិស័យដែលយើងចូលនេះគឺទៅលើតែការយុទ្ធធម៌ការចងចាំនិងការផ្សព្វផ្សាយនៅកម្ពុជាហើយនេះគឺជាអ្វីដែលយើងដែលខ្ញុំ
ទទួលចង់ឲ្យឃើញបញ្ហានេះវាមានវារដ្ឋភាពពីមួយចំនួនទៅមួយចំនួនដូច្នេះក្នុងកិច្ចការកិច្ចជាអ្នកដឹកនាំមួយជាជនក្នុងមេអ្នកខ្ញុំត្រូវតែគលាយ៉ាងណាឲ្យមានគឹះឲ្យបានច្បាស់លាស់ដើម្បីសម្រាប់អ្នកជំនាន់ផ្សេងៗបន្តពីការនេះនៅក្នុងទីក្រុងយើងមកចាក់មណ្ឌលឯកសារកម្ពុជាបង្កើតឡើងតាំងពីឆ្នាំ1965មកម្លេះតាមមតិនៅពេលនេះមកចាក់មណ្ឌលឯកសារកម្ពុជាបានសាងអ្វីដែលលោកកថាជាស្នាដៃធំធេងបាទ ជោគជ័យបាទគឺឯកលើការដំណើរការដែលផ្ដល់ផលប្រយោជន៍ដល់សាធារណជនបាទកិច្ចការជាច្រើនដែលយើងបានធ្វើហើយកិច្ចការធំធំពីរដែលយើងគិតថាដែលវាចាំបាច់គឺទីមួយក្នុងការធ្វើឲ្យមានតុលាការកាត់ទោសមានដំណងចង្អុលនៃរបបកម្ពុជាជាធិបតេយ្យទីពីរការសហការជាមួយក្រសួងអប់រំក្នុងការធ្វើឲ្យមានការបំរៀនអំពីអំពើប្រល័យពូជសាសន៍នៅក្នុងទូទាំងប្រទេសជាតិអាណាចក្រកម្ពុជាបាទខ្ញុំកិច្ចការកិច្ចការទីនេះគឺជាកិច្ចការដែលមានតម្លៃជាប្រវត្
ជីវិតរបស់គាត់សម្រាប់ប្រើប្រាស់នៅក្នុងអនាគតបាទហើយយើងនឹងធ្វើបន្តធ្វើកិច្ចការនេះតទៅទៀតហើយកិច្ចការនេះគឺវាមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យមានស្ថិរភាពសន្តិភាពនៅក្នុងប្រទេសរបស់យើងបាទការផ្សះផ្សាជាតិការផ្សះផ្សាជាបុគ្គលការផ្សះផ្សានៅក្នុងមូលដ្ឋានគឺជារឿងសំខាន់ដើម្បីឲ្យការអភិវឌ្ឍរបស់ប្រជាយើងបានទៅមុខហើយឲ្យកូនចៅរបស់យើងរស់នៅប្រកបដោយសន្តិភាពនិងអភិវឌ្ឍក្នុងនាមជាប្រធាន
ខ្ញុំមានកំណត់3បាទកំណត់3គឺជាគេតំណាងយុតិធម៌គឺចេញឡើងអំពីតុលាការកាត់ទោសពីដំណំចាក់គួរទី2គឺគេតំណាងនៃការចងចាំចងចាំនិយាយអំពីការបរៀនប្រវត្តិសាស្ត្រកម្ពុជាជាសកលតៃសហការជាមួយទាំងប្រសិទ្ធភាពក្នុងប្រព័ន្ធសិក្សារបស់យើងហើយទី3គឺសំដៅទៅលើវិជាសាស្ត្រសកលឬថាយើងត្រូវតែមានទីតាំងជាអចិន្ត្រៃយ៍មួយជាកន្លែងដ៏អស្ចារ្យមួយដើម្បីបង្ហាញអំពីការគោរព ដល់លោករដ្ឋមន្ត្រីអ្នកដែលបានស្លាប់ទៅជាកន្លែងមួយដែលមនុស្សរាប់រយអាចស្វែងយល់បន្តក្រសស្វែងយល់សិក្សាអំពីអតីតកាលនៃជួចជួយជារៀងរាល់ថ្ងៃហើយនេះគឺជាកិច្ចការទី3ដែលធ្វើហើយដែលមិនជាអរិយសេតាមជានៅក្នុងខ្សែខ្លួនទៅក្នុងផ្នែកមួយនៃជាស្ថានសកលអញ្ចឹងយើងបានធ្វើកិច្ចការនេះគឺគុំដំណើរទៅទឹកគ្រាហើយនៅពេលនេះគឺយើងធានាបានឯកសារប្រតិបត្តិការដល់ទៅ27ឆ្នាំដូច្នេះការសាងសង់ជាស្ថានសកលគឺវាជួយលើកឲ
ជាបន្តមានសន្តិភាពច្បាស់លាស់អញ្ចឹងជាទូទៅកិច្ចការជំនួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាគឺមិនមែនជំនួយតែឯងធ្វើឡើងតែឯងបង្កើតឡើងតែឯងដំណំតែឯងទេគឺមានជាពិសេសគឺជនរងគ្រោះទាំងអស់បាទទាំងអស់យើងបានទទួលជាង4000ឃុំនៅក្នុងប្រទេសកម្ពុជាគ្រប់ឃុំទាំងអស់គ្មានឃុំណាមួយដែលមិនស្វាគមន៍កិច្ចការក្រុមការងាររបស់យើងទីបាទមជ្ឈមណ្ឌលឯកសារកម្ពុជាបានចុះទៅគ្រប់ច្រករហូតតាំងពីសពយើងបន្តមានសន្តិភាព
ជាជោគជ័យដែលជាអ្វីដែលនាំឲ្យមជ្ឈមណ្ឌលថ្ងៃនេះអាជីវសំណួរចុងក្រោយធ្លាប់ឆ្លងកាត់របបខ្មែរក្រហមនៅពេលដែលលោកមានអាយុត្រឹមតែ15ឆ្នាំហើយត្រូវបានកងឈ្លបខ្មែរក្រហមចាប់ខ្លួនធ្វើទារុណកម្មក៏ដូចជាឃុំឃាំងដោយមិនបាច់ឆ្លងកាត់សវនាការដោយសារតែលោកនោះបានលួចបែបសិទ្ធិមកឲ្យបងស្រីដែលកំពុងមានផ្ទៃពោះក្នុងនាមជាជនរងគ្រោះម្នាក់តើលោកយល់ថាអ្វីជាការផ្សះផ្សាផ្លូវចិត្តដ៏មានប្រសិទ
ជាទូទៅរឿងនេះវាហាក់ដូចជារឿងបុគ្គលបាទជារឿងបុគ្គលប៉ុន្តែខ្ញុំគិតថាបញ្ហាជាតិបញ្ហាសង្គមការសោកសៅយើងបានឈានដល់ដំណាក់កាលមួយដែលយើងអាចទទួលយកបានហើយយើងត្រូវតែថែរក្សាសន្តិភាពនេះ ເທິງຈິດນີ້ໃຫ້ບ້ານກົມວົງໃຫ້ນັງບັນຕໍ່ຖືຈັ່ງນາອາຈານຈະລໍຈິດນີ້ຈົ່ວການສັບສາຊີວະກົນຂ້ອຍຄິດວ່າວີອາດໄສຕໍ່ເລືອບກົມແນ່ມະແນ່ກຳນົດຍົກຫຼືກໍເອົາໃນຍົມມະໄນຫຼືກໍຍົນທາວີຄົບຄ້ອນຫຼືກໍຄົບຄ້ອນມັນຖ້າຊິອັນໃດຕາບ້ອງບ້ອນກໍມາພິບາດຄະໝາຍກໍຮໍມັນຖ້າຈົນຕົງຄູຍັງເຊື່ອໃຈໄປຊົມມຸກນັງອັນໃດຕາການນີ້ນັງບໍ່ວ່າສານີ້ໃຫ້ບັ
ដោយសារអពើខ្ញុំសូមអរគុណលោកឆាងយុដែលបានយល់ព្រមផ្តល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ FE ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកឆាងយុជានាយកនិងជាស្ថាបនិកមួយរូបនៃមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំសូមអរគុណសូមជម្រាបលាបាទ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំធ្លាប់បានប្រឡូយពាក្យជាញយដល់មកហើយថានឹងមិនបណ្តោយឲ្យក្រុមហ៊ុនជើងបន្តគម្រាមកំហែងនៅក្លៀនិងមីស៊ីលបាលីស្ទិកទៀតទេយុគមិញនៅក្នុងពេលផ្ដាល់បទសម្ភាសឲ្យសារព័ត៌មាន Financial Times លោកត្រាំបានអះអាងថាសារព័ត៌មានត្រៀមជាស្រេចនឹងចាត់ការលោករេខាងជើងជាឯកតោភាគីតែម្ដងទោះបីជាចិនមិនចូលរួមជាមួយក៏ដោយតានេះជាវិធីសាស្ត្រដាក់សម្ពាធលើចិនឬយ៉ាងណាព្រោះថានៅថ្ងៃប្រហ័ស
ប៉ារីសជំរាបសួរសុកមិញ ចាស់ជំរាបសួរភិរិយៈលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានប្រកាសថានឹងចាត់វិធានការឬកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងជាឯកតោភាគីដោយគ្មានចិនតើអាមេរិកប្រុងចាត់ការតាមម្នាក់ឯងតាមវិធីណាទៅចាស់តាមវិធីណានោះលោកដូណាល់ត្រាំមិនបានលម្អិតឲ្យដឹងទេភិរិយៈលោកប្រធានាធិបតីអាមេរិកដែលតែងតែសន្យាមិនអត់អោនឲ្យកូរ៉េខាងជើងនោះបានត្រឹមតែគូបញ្ជាក់ប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃអាទិត្យម្សិលមិញថាបើច
ជាស្រេចបាច់អស់គ្រប់យ៉ាងហើយថានឹងចាត់វិធានការប្រឆាំងនឹងកូរ៉េខាងជើងជាឯកតោភាគីដោយមិនខ្វល់ថាមានឬក៏គ្មានជំនួយពីចិននោះឡើយសម្រាប់លោកត្រាំភារៈដំទេថាគិតថាចិនមានឥទ្ធិពលខ្លាំងណាស់លើរបបក្រុងភ្យុងយ៉ាងហើយចិនជាអ្នកសម្រេចចិត្តដោយខ្លួនឯងថាតើគួរជួយអាមេរិកឬអត់នៅក្នុងការចាត់វិធានការលើទីក្រុងភ្យុងយ៉ាងនេះប៉ុន្តែបើចិនមិនជួយនោះគ្មាននរណាម្នាក់ អាចទទួលផលល្អឡើយផ្ទុយទៅវិញប្រសិនបើចិនព្រមចូលជួយនោះគឺជាជំរើសល្អសម្រាប់ពេកាំងពេកាំងដែលនឹងបានទទួលអ្នកទទួលផលធារៈអាចសួរថាតើល្អយ៉ាងម៉េចចំពោះលោកត្រាំដែលជាមហាសិទ្ធិធ្លាប់មានបានដោយសារជំនួយបើចិនព្រមជួយអាមេរិកនោះចិននឹងបានរង្វាន់ដែលគ្មានអ្វីក្រៅអំពីពាណិជ្ជកម្មគឺអ្វីៗទាំងអស់វិលជុំវិញតែពាណិជ្ជកម្មមួយមុខតែប៉ុណ្ណោះ លោកត្រាំមិនបានលំអិតអ្វីទាំងអស់លោកកំពុងតែបង្ហាញចន្ទៈថាជំនួយដាច់ខាតមឹងម៉ាត់របស់លោកនៅចំពោះមុខសំណុំរឿងនុយក្លេអែរកូរ៉េខាងជើងដាក់ចិនដាក់ប្រធានាធិបតីស៊ីជីនពីងដែលនឹងត្រូវអញ្ជើញមុខបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកនាថ្ងៃព្រហស្បតិ៍និងថ្ងៃសុក្រសប្តាហ៍នេះតែម្ដង មានន័យថាលោកត្រាំកំពុងប្រាវិធីដាក់សម្ពាធលើចិនហើយបាទដូច្នេះមែនតើលោកស៊ីជីនពីងត្រូវធ្វើមុខយ៉ាងដូចម្តេចនៅពេលទៅជួបលោកត្រាំនៅឯសហរដ្ឋអាមេរិកខាងក្រោយនេះ ចាំមែនហើយជំនួបមួយទល់នឹងមួយរវាងលោកប្រធានាធិបតីចិនស៊ីជីនពីងនិងលោកដូណាល់ត្រាំជាលើកដំបូងដែលជាជំនួបដ៏មហាសែនសំខាន់ពីព្រោះវាជាឱកាសដែលអ្នកទាំងពីរត្រូវចងក្រងមេត្រីភាពនិងគ្នាផងរឹតចំណងទំនាក់ទំនងទ្វេភាគីផងក៏ប៉ុន្តែវាបែរជាត្រូវប្រព្រឹត្តទៅនៅក្នុងបរិយាកាសដ៏តានតឹងខ្លាំងទៅវិញហើយគឺលោកដូណាល់ត្រាំផ្ទាល់តែម្ដងដែលជាអ្នកធ្វើជួបធ្វើឈ្លៀងឲ្យមានភាពតានតឹងនេះឡើងហើយលោ
ត្រូវដោះស្រាយបញ្ហាដ៏ចម្រូងចម្រាសផ្នែកពាណិជ្ជកម្មផងនិងជាពិសេសត្រូវដោះស្រាយលើសំណុំរឿងដ៏សំខាន់មួយទៀតស្ដីអំពីចំណាត់ការទប់ស្កាត់កម្មវិធីនុយក្លេអាររបស់កូរ៉េខាងជើងទៀតហើយការរត់ទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានប្រកាសរួចហើយដែលការពីថ្ងៃម្សិលមិញថាសហរដ្ឋអាមេរិកពិតជាចង់ដាក់សម្ពាធលើចិនដើម្បីឲ្យប្រទេសមហាអំណាចដ៏មានឥទ្ធិពលមួយនេះបញ្ចេញសកម្មភាពប្រឆាំងនឹងកម្មវិធីនុ
ដែលបានបញ្ចប់កម្មវិធីនុយក្លេអ៊ែរដល់ដែនដីអាមេរិកបាននៅរវាងឆ្នាំ2021ពលគឺនៅចុងអាណត្តិរបស់លោកដូណាល់ត្រាំតែម្ដងសភារៈប្រទេសតែមួយគត់ដែលអាចបញ្ចប់កម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងបានគឺចិនហើយគ្រប់គ្នាសុទ្ធតែដឹងរឿងនេះថាដូច្នេះគឺថាតើតែចិនចេញមកចាត់ការទើបបាន ត្រឹមតែប្រកាសផ្អាកការនាំចូលជុំថ្មពីកូរ៉េខាងជើងពិតជាមិនគ្រប់គ្រាន់ឡើយសហគមន៍អន្តរជាតិចង់ឃើញចិនបញ្ចេញសកម្មភាពបច្ចុប្បន្នលាស់នឹងខ្លាំងជាងនេះទៀតដាក់ជាយ៉ាងហើយដូច្នេះហើយបានជាអាមេរិកត្រូវតែប្រើគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីដាក់សម្ពាធលើចិនតាមរយៈសេចក្តីប្រកាសនេះតើមើលទៅមានបង្កប់អត្ថន័យថាអាមេរិកនឹងប្រើកម្លាំងបាយវាយប្រមានកូរ៉េខាងជើងទេព្រោះនៅក្នុងព្រាវទន្ទឹមគ្
ដែលបានសម្រេចចិត្តចូលរួមក្នុងសមាជិកក្រុមហ៊ុនសមាគមខ្មែរកម្ពុជាយើងទីទីបាទសពគ្រប់នឹងធ្វើសេចក្តីរាយការណ៍ជូនប្រធានាធិបតីហើយអំពីវិធានការដែលត្រូវប្រើដើម្បីឆ្លើយតបបែបបានសាកសមបំផុតទៅនឹងភាពងងឹតអភិវឌ្ឍកម្ពុជានុយក្លេអ៊ែរនឹងកម្មវិធីបាលីស្ទិករបស់ព្យុងយ៉ាងចំណាត់ការលើផ្នែកយោធាពិតជាមានចែងនៅក្នុងទិសដៅរបស់រដ្ឋាភិបាលរបស់លោកត្រាមែន ក៏ប៉ុន្តែបើតាមទីប្រសាសន៍សន្តិសុខជាតិរដ្ឋាភិបាលអាមេរិកថ្មីមួយនេះប្រៀងមិនតែទៅរកការដាក់ទណ្ឌកម្មបន្ថែមនិងការដាក់គំរាមលើចិនឲ្យចេះមើលការខុសត្រូវរបស់ព្យុងយ៉ាងសិនតាមការពិតតាំងពីបានឡើងកាន់អំណាចជាប្រធានាធិបតីអាមេរិកមកយើងនឹងស្រាប់ហើយថាលោកត្រាំតែងតែបង្ហើសសារអំពីលទ្ធភាពប្រើកម្លាំងយោធាវាប្រហារលើកូរ៉េខាងជើងប្រសិនបើព្យុងយ៉ាងមិនព្រមបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់គេកាលពីខែមី
ទាំងតែពីការពីឆ្នាំ1996ខាងជើងដើម្បីជាកិច្ចការពីម្ដងមកហើយតែមិនបានប្រទេសហើយផែនការនេះត្រូវបានរក្សាទុកនិងនៅតែជាជំរើសមួយរបស់សហរដ្ឋអាមេរិកជានិច្ចជាជំរើសចុងក្រោយដែលគេអាចនឹងប្រើសម្រាប់យកទៅដាក់សម្ពាធលើចិនក៏ថាបានចិនដែលសម្ងំធ្វើមិនដឹងមិនលឺរហូតមករហូតមិនដឹងឲ្យព្យុងយ៉ាងមួយទៅជ្រៅក្នុងវិស័យនុយក្លេអែរក៏ព្រោះតែចិនខ្លាចរបបនេះដួលរលំបើព្យុងយ៉ាងដួលរលំនោះកូរ៉េខាងជើង នឹងរួមរួមគ្នាតែមួយហើយអាមេរិកជាសម្ព័ន្ធមិត្តសេអ៊ូលក៏នឹងបានមកនៅគៀកជាប់ព្រំដែនជាមួយនឹងចិនតែម្ដងអគុណសុកមីសម្រាប់បទអន្តរកម្មនៅរាត្រីនេះបទយូហ្កាកាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2បានដល់ពីខែទៀតនោះទេមានគណៈបញ្ញយោបាយចំនួន12នឹងចូលរួមការបោះឆ្នោតលើកនេះប្រជាពលរដ្ឋភូមិម្ដងដែលជាអតីតអ្នកភូមិក្រីក្រសម្បុកចាបដែលត្រូវបណ្ដឹងចេញពីកណ្ដាលទីក្រុងភ្នំ
ដែលមានការប្រែប្រួលខ្លាំងប៉ុន្តែពួកគាត់មិនសប្បាយចិត្តជាមួយនឹងអាជ្ញាធរមូលដ្ឋានក្រុងនិងភូមិដាល់ទីលួយគាត់និងបញ្ហាហេដ្ឋារចនាសម្ព័ន្ធនិងអនាម័យយើងស្ដាប់បទយកការរបស់ស៊ុនមេសា ចូលមកចាញ់យាយរួមមានតែ 3 ថុំដែលចង់ក្រៀមទៀតហោថាអត់គាត់ឲ្យយើងខ្ចីលុយរាន់ហ្នឹងគាត់ចង្អីសិតតែលុយតែមកទៅសង្កាត់ស្រួលហ្មងទៅដល់សង្កាត់ហ្មងស្រួលណាស់ថាហោមហ្នឹងតែពេលទៅនេះនេះគឺជាសំណុំពិតប្រកបមួយរបស់ប្រជាពលរដ្ឋដែលជាអតីតអ្នកភូមិសំបុកចាស់ហើយបច្ចុប្បន្នពួកគាត់កំពុងរស់នៅក្នុងភូមិអណ្ដូងនៅក្នុងសង្កាត់គោករកាជារាជធានីភ្នំពេញចូលថាឥឡូវអូនឯងអត់បាច់ឲ្យអ៊ំទេតែ
អ្នកដែលកំណត់អាខ្វាក់ពីមុនមកហើយកាយខ្លះទៅខ្ញុំជួយបោះឆ្នោតឲ្យតែបោះអត់កាយទេមកឲ្យគ្រូណាប៉ណ្ណាដល់ប្រវត្តិវិញចានេះដែលមានកូនប្រាំមួយអ្នកក្នុងបន្ទុកគឺជាអ្នកលក់បន្លែត្រីសាច់នៅក្នុងសហគមន៍ដែលមានផ្ទះទៀមទៀមជាជួជាជួដូចគ្នាដែលជាផ្ទះរបស់សាលារដ្ឋាភិបាលភ្នំពេញជាអ្នកសងឲ្យបន្ទាប់ពីពួកគាត់ត្រូវបានដឹកមកឲ្យរស់នៅនៅក្នុងតំបន់ភូមិមណ្ឌងដោយគ្មានហេដ្ឋារចនាស
ហើយក៏និយាយរួមវាស្រួលហើយដូចថាយើងរស់នៅក៏អត់មានការលំបាកលំបិនភ្លើងអីអស់លុយអីច្រើនក្នុងរដ្ឋទឹករដ្ឋទាំងអស់មកខែជាងក៏អស់ដល់ 10,000 ແລະລະໃຫຍ່ຮ່ວມໂດຍວ່າເມຍພູມຄ້າກໍອໍເມຍພູມຄ້າກໍຮອບໄດ້ເຈັ່ງຈັ່ງឲ្យຕາເມຍພູມນາໄດ້ຖ້າເມຍຖ້າຊ່ວຍກຶດປະຊາຊົນທາງເມືອງຊີຫຍັງອີ່ຖ້າຄືຖືສິໃຫຍ່ຕະເຖີຫົງຈັກອີ່ຈັ່ງຄົມຍ້ອນລຸຍຈັ່ງឲ្យຕາປານນັ້ນບໍ່ອີ່ກົ້ນຍົ້ມຈອນນາກໍນາເຖີບໍ່ຈັກອີ່ນັ້ນລຸຍກໍສິໃຫຍ່ຫົງຈັກໃຫ້ຖືການສິໃຫຍ່ຍັງລຸຍໃຫ້ຍ
nâng mà lâu lăng lâu đất lại nè mình nè tiết là miền bắc xa đại miền nè miền xa cò phong còn ta mình miền cầu vân tê có bàn chỉ một tô một rốt trên một hộp à há rồi bọn nè mình đã nhung sống phía tim mũi phòng đài nè mình từ pì đi quạt có chỉ đất nè phun sầm bột chạm chạm phòng đài quạt cứ chỉ nè kết cù pì pành há dứt được thoa nước nông xã cùng còn rồi ăn thằng nè miền lôi ban nè ăn lôi ăn ban được phần này đại nghiệp ấp vật bạc cát đại dụng đại sự đại ấp bàn bàn thì nè miên hay miên tiền nè khá miên tiền hay lụ ai kê hay quạt bàn tiền ấy bà kia mình đại bàn vật bạc cát ấp bàn sao năng ai giúp thua về vậy chẳng đắc sai hưởng tha ấy quạt rồi ai giúp thua phụ quạt á dạ ấy tập quạt bàn máu tiền cái boss nào ấy quạt từng ăn năng hưởng boss nào vị trí chuôn trầm trơ gì nè thầy phụ quạt thân miên tại nhiên bàn boss nào từng đặt boss nào miên trong thì là cái từng ăn phụ quạt ấp miên thằng ăn đấy bực quạt nước cay mình chi năng ở đại miên tại nhiên bàn còn miên trong thì là boss nào nắng mình bây giờ quạt gì mà chết đi tại quạt miên phất bạc cát hay hay ấy quạt đặt bán tiền mà nó chỉ mua như kia đây nhưng từ nông phơ tập phần năng này lại là mình tự bày mình đã tiết quạt mình khoa pi pành hà dùng để thoa rửa ẩm ướt phục rồi nuôi tế còn tại quạt bán kết cú pi pành hà hệ thà ra chân hà sầm quan lưu nó không sạc cúm đại rót của anh luôn rồi ngày anh phơ ba vì mình ở ba tập lương rót từ ngõ phơ nào việc ba lương tha ta na cô tầm mốc lưu cứ tầm na ca lên ca thôi bùi dương tầm rô ban rô nợ ban cho ban chân hà phong lưu trong miền pành hà cô mình chợ thá cả bọ chân hà cầm bực xa cúm sừng cắt chân hà pi pòn đập rầm pi đại chị anh tị muốn nâng châu một đó nơi pi khai cào tiền tuần tâm nâng lý và chia phố rốt đại chiên nè đất phùm dùm bọc chạm hai phá chạm bọn ruột nơi khổng phùm ổn đốn bàn áo đầm lai dàng khu phố chung phố ca bọc nót mà đòn lúc phùm mẹ đại chiên nè rút còn bấy nơi khổng phùm ổn đốn có khả nạp phạm chế chân khả nạp phạm khổ chết hay là khả nạp phạm chuông lông ngôi tiết khả nạp phạm và lúc khổng phùm ná đó có nhóm khổ hay khả nạp phạm phần phách ตัวน้องบ้านน้องเบอร์ฟอร์เมนติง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 อัตวานเฟลเตียงนั่งมิงลูบันไลการบอสนาวเวสัมคันโดยทายยังเรือตรายยังเรือตรายบ้านดาวยังได้นะจ้านางไอเรือเนี่ยดักน้องดาวอ้อจมพัวยังมาให้บอสันเจ้าไม่บอสยังเรือท้อนะเออตรวมตามที่นำจะเต้ ยัยรวมหลักมนต์อัดเนี่ยอัดบอชนาเฉินน่ะเราบ้านใจสังการบ้านไอ้เมื่อพูดมานั่งเกยเธอจะเห็นบ้านไอ้ยังยัยรวมด้วยซาทำไมยังด้วยจนเต้าไว้ยังมาโยมได้มันจะเห็นบ้านเกยตุ๊กมันไม่ยังนั่นเลยบอชนาเนี่ยแบบโกนโกนเมินนะคนไอ้เนี่ยน่ะละอ้อจังคนไอ้กู้ยอดได้สลายมวยนายจังได้
จะพยายามไปเนี่ยจัดคางไอ้เจ้าเนี่ยครับโอ้ยยังได้บอชนาได้เชียร์ลูกบอสยังได้บอสเตยยังเรื่องนักดักนอมยังละอเตยยังบานเตยจิตยังละอไอ้เจ้าใช่ไหมแม่มีลุ่ยเลยฮะมาอยู่ไว้ตั้งพิจารณาการใบเมาย่อมเมียนตะเงียบบานเมียนจงสลักบอชนาน้องรำคันเรื่องประเทศจีนบอยยังอัดบอสแต่มวยคือสลักนาวเวียไอ้ยังได้ไงแต่ยังสมรรถกาเธอแต่บอสจ้าสมัยแต่ก่อนยังมาตอนครบอายุก็ยังจะสู้เกย์ทั้งปูดาวก่อนยังดาวกูไปยุ่งนะกูมือไอ้กระซ้ำมือกว่าทั้งตอนความสมัครใจเดียวกูยอมจ้างไอ้กูยอมบ้าได้ในคลาสควอลกันนะปั้นในยูบายปีในคลาสควอลกันนะปั้นในยูบายใบให้ในคลาเตี้ยบางอาหารท้าปุกวัดเมียนมาจ้าจัดรวยหายให้รองจำแต่ไงกู้สลักชนะหมดดอกกาปนนอกูในยังจะดังกูในเตี้ยนะกูคนไหนอ่ะไอ้นั่งคนไหนตายเมื่อชั่วโมงหายตายปนัดชั่วโมงปนัดไอ้เคยไงตาบอสนะใหญ่รุ่งสำคัญมองยังเรื่องเนี่ยนาได้ละอ้อจมพัวยังยังเจอเรื่องเยอะเลยกูยังจัดกับหายใจอัดเมนได้เพลงตรังกันเลยแต่ดาวเมื่อได้ยังไกลไกลนักกูสวัสดิ์มองยาเป็นมวยเมาเราบอกวิทยุบารังอันตรายชีวิตบัญชีหมกดอกที่เป็นจับหายชมบาทหนึ่งสาขาใดเตียงอ้อในวิทยุบารังสมอกุลสมจมเรียบรี